Current COVID-19 vaccines are available in injectable forms, which are ដំណឹងល្អសម្រាប់អ្នកខ្លាចមជ្ឈលវ៉ាក់សាំងប្រឆាំង COVID-19 ជាប្រភេទថ្នាំលេបដំបងគេបង្អស់លើលោកជិតធ្វើតេស្តជោគជ័យហើយនេះគឺជាព័ត៌មានក៏ដូចជាដំណឹងល្អមួយសម្រាប់អ្នកខ្លាចមជ្ឈលដែលស្ទាក់ស្ទើរនិងមិនហ៊ានទៅចាក់វ៉ាក់សាំងការពារជំងឺ COVID-19ក្រុមហ៊ុនរបស់ប្រទេសអ៊ីស្រាអែលគ្រងនឹងក្លាយជាក្រុមហ៊ុនដំបូងគេនៅលើពិភពលោកដែលបានចាប់ផ្ដើមសាកល្បងវ៉ាក់សាំងជាប្រភេទថ្នាំលេបបង្ការជំងឺ COVID-19 ក្រុមហ៊ុន Oravax Medical ដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Oramid Pharmaceuticals មានមូលដ្ឋាននៅទីក្រុងយេរូសាឡឹមបានទទួលភ្លើងខៀវឲ្យចាប់ផ្ដើមការសិក្សាពីក្រុមប្រឹក្សាទុនវិនិច្ឆ័យស្ថាប័ននៅមជ្ឈមណ្ឌលវេជ្ជសាស្ត្រ Surex Sky ក្នុងទីក្រុង Tel Aviv បច្ចុប្បន្នក្រុមការងារកំពុងរងចាំការយល់ព្រមពីក្រសួងសុខាភិបាលដែលត្រូវបានគេរំពឹងថានឹងសម្រេចក្នុងរយៈពេល 2-3 សប្តាហ៍ទៀតនាយកប្រតិបត្តិ Oramid លោក Nadel Kidron បានបញ្ជាក់ប្រាប់កាសែត Jerusalem Post ថាវ៉ាក់សាំងលេបតាមមាត់និងមានតម្លៃថោកនិងកាន់តែងាយស្រួលហើយមានល្បឿនលឿនក្នុងការផលិតជាងវ៉ាក់សាំងចាក់លើពីនេះទៅទៀតវាអាចចែកចាយបានយ៉ាងងាយស្រួលដល់ប្រទេសដែលមានប្រាក់ចំណូលទាបនិងមធ្យមផងដែរលោកក៏បានបន្តថាវ៉ាក់សាំងកូវីដជាប្រភេទថ្នាំគ្រាប់នេះនឹងយកឈ្នះឧបសគ្គដែលមនុស្សពិបាកក្នុងការចេញក្រៅទៅចាក់វ៉ាក់សាំងដោយអ្នកទាំងនោះនឹងអាចយកថ្នាំគ្រាប់ទៅលេបនៅផ្ទះរៀងៗខ្លួនបានក្រុមអ្នកស្រាវជ្រាវកំពុងជ្រើសរើសអ្នកសមាជិកដែលមិនទាន់ទទួលវ៉ាក់សាំងចំនួន24រូបដើម្បីឲ្យមកលេបថ្នាំនេះដោយចំនួនពាក់កណ្ដាលឲ្យលេបថ្នាំក្នុងម្នាក់ចំនួន1គ្រាប់និងសល់ពាក់កណ្ដាលទៀតឲ្យលេបម្ដង2គ្រាប់ក្រុមការងារនឹងធ្វើការវិភាគអំពីសុវត្ថិភាពហើយបន្ទាប់មកយកសំណាក់ឈាមរបស់អ្នកចូលរួមដើម្បីវាស់កម្រិតអង់ទីគួរប្រសិនបើលទ្ធផលបង្ហាញថាជោគជ័យការសាកល្បងនឹងបន្តទៅដំណាក់កាលចុងក្រោយថ្នាំបង្ការ COVID-19 របស់ក្រុមហ៊ុន Oravax គឺផ្ដោតទៅលើប្រូតេអ៊ីនចំនួន3នៅលើវីរុសមិនដូចជាវ៉ាក់សាំងរបស់ Pfizer BioNTech និង Moderna នោះទេដែលផ្ដោតលើប្រូតេអ៊ីនតែមួយនោះលោក Kidron បាននិយាយបន្តថាដោយសារតែបែបនេះវាអាចជួយឲ្យថ្នាំកាន់តែមានប្រសិទ្ធភាពខ្ពស់ប្រឆាំងនឹងវីរុសបំផ្លាញខ្លួនដែលជារឿយៗមានកម្លាយលើសរសៃប្រូតេអ៊ីនលោកបានបញ្ជាក់ប្រាប់កាសែតខាងលើដដាលថាថ្នាំនេះមានភាពធន់ទៅនឹងវីរុសកូវីដបំផ្លាញខ្លួនហើយបន្ទាប់បីជាវីរុសឆ្លងផុតខ្សែទី1ក៏ដោយយើងនៅមានខ្សែទី2ហើយបើឆ្លងកាត់ខ្សែទី2ទៀតយើងក៏នៅមានខ្សែទី3ផងដែរ